រថយន្តប្រលះម៉ូតូមួយគ្រឿងនៅស្រុកពួកបណ្ដាលឲ្យស្លាប់ម្នាក់ខេត្តសៀមរាបបរិសុទ្ធជាអ្នកបើកបរម៉ូតូម្នាក់ត្រូវបានរថយន្តបុកបណ្ដាលឲ្យស្លាប់ភ្លាមៗហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 6:23 Honda Trim C125 ពណ៌ខ្មៅស្លាកលេខ CIMRIP1I5634 ចំណែកឯរថយន្តម៉ាក Toyota Highlander ពណ៌ទឹកប្រាក់ពាក់ស្លាកលេខ Siemrieb PB2591 បើកបរក្នុងទិសដៅពីលេខទៅកើតអ្នកបើកបររត់គេចខ្លួនបាត់លោកអតិកាបានបន្តថាមូលហេតុដែលមានគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងគឺបណ្ដាលមកពីអ្នកបើកបរម៉ូតូខ្វះការប្រុងប្រយ័ត្នក្នុងនោះបណ្ដាលឲ្យខូចខាតរថយន្តចំនួន 1 គ្រឿងផ្នែកខាងមុខយ៉ាងដំណំនិងខូចខាតម៉ូតូ 1 គ្រឿងផងដែរ ក្រោយពេលកាត់ហេតុកម្លាំងជំនាញបានចុះវោហវែងកសាងសំណុំរឿងនិងដកហូតវត្ថុតាងដែលពាក់ព័ន្ធយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកពួកបច្ចុប្បន្នសាកសពជនរងគ្រោះត្រូវបានប្រគល់ជូនក្រុមគ្រួសារដើម្បីយកទៅធ្វើបុណ្យតាមប្រពៃណី